មីជាតិដុតប្រទេសដែកអស់តែ10000រៀលទេឆ្ងាញ់ដូចនៅក្នុងហាងអញ្ចឹងអ្នកដែលដាច់លុយចុងខែក៏អាចធ្វើញ៉ាំបានដែរគ្រឿងផ្សំដែលយើងយកមកធ្វើហ្នឹងខ្ញុំមានបន្លែ3មុខមានផ្សិតចិនប្រូកូលីហើយនិងការ៉ុតណាសម្រាប់បន្លែទាំងអស់ហ្នឹងយើងលៃមកល្មមមីហើយនិងសាច់របស់យើងមកហើយយើងហាន់វាជាចំណិតតូចៗឲ្យហើយមកយើងលាងវាទុកឲ្យស្រស់ទឹកម្លាយសិនណាសម្រាប់ផ្នែកសាច់វិញគឺខ្ញុំរើសយកសាច់ជ្រូកហើយសាច់សុទ្ធណាខ្ញុំអត់ញ៉ាំសាច់គោទេដោយសារតែអត់សូវចូលចិត្តក្លិនគោប្រើប្រហែលជាមួយខាំហាន់វាស្ដើងស្ដើងមុននឹងហាន់នឹងយើងយកលាងទឹកឲ្យស្អាតសិនណាពីហាន់ហើយខ្ញុំលាយគ្រឿងឲ្យហើយមានទឹកប្រេងខ្យង2ស្លាបព្រាទឹកស៊ីអ៊ីវ1ស្លាបព្រាឌី1ស្លាបព្រាកាហ្វេហើយនិងស្ករស1ស្លាបព្រាកាហ្វេហើយបន្ថែមគ្រឿងសាតេ1ស្លាបព្រាបាយទៀតចុងក្រោយនេះយើងដាក់ម្សៅឆា1ស្លាបព្រាកាហ្វេដូចគ្នាហើយកុំភ្លេចដាក់ទឹកផងណាទឹកហ្នឹងយើងលៃមកល្មមជាមួយនឹងសាច់របស់យើងបន្ទាប់មកយើងច្របល់គ្រឿងនឹងឲ្យសព្វចូលគ្នាល្អមកហើយក៏អធ្យាស្រ័យបងបងផងសម្រាប់សលេងរបស់ខ្ញុំដោយសារតែមួយរយៈនេះផ្ដាសាយអាកាសធាតុប្រែប្រួលអញ្ចឹងសុខភាពយើងក៏វាទៅតាមនឹងដែរមកមើលម្ហូបរបស់យើងវិញសម្រាប់បន្លែហ្នឹងគឺខ្ញុំស្រុះទាំង3មុខយើងស្រុះវាខ្ទង់1នាទីអីហ្នឹងយើងស្រង់ឡើងបានហើយហើយសម្រាប់មីថ្ងៃនេះខ្ញុំប្រើជាមួយនឹងមីជាតិឆាស៊ុតមាន់ឆាឆ្ងាញ់ឆុងឆ្ងាញ់មីជាតិស្នាដៃខ្មែររសជាតិខ្មែរគាំទ្រមីជាតិដោយគាំទ្រផលិតផលជាតិគាំទ្រសេដ្ឋកិច្ចជាតិខ្មែរដូចគ្នាបងប្អូនអាចរកជាវបាននៅតាមទីផ្សារឬក៏ហាងទំនើបនានាណាសម្រាប់សាច់មីវិញយើងកុំស្រុះវាយូរពេកយើងស្រង់វាទុកម្លែកមកបើយើងក្តៅល្អហើយយើងចាក់សាច់ចូលហើយទឹកដែលយើងលាយគ្រឿងហ្នឹងក៏យើងចាក់ចូលទាំងអស់ដែរមើលតែស្ទើរទឹកអីហ្នឹងបងប្អូនដាក់ថែមតាមចំណូលចិត្តមកសាច់ជ្រូករបស់យើងឆ្អិនសព្វល្អហើយយើងចាប់ផ្ដើមដាក់បន្លែចូលហើយយើងដាក់មីជាតិចូលក្រោយគេប្រទេសដៃរបស់ខ្ញុំរៀងទូចពេកអញ្ចឹងទៅឡើងហៀហ្មងហើយរសជាតិកាន់តែឆ្ងាញ់ហ្នឹងខ្ញុំបន្ថែមពងមាន់មួយគ្រាប់ដែរហើយយើងច្របល់មីឲ្យសព្វជាមួយនឹងទឹកគ្រឿងរបស់យើងអញ្ចឹងមកមីជាតិដុតប្រទេសដៃរបស់ខ្ញុំរួចរាល់ហើយបងបងអាចសាកធ្វើបានណាយើងញ៉ាំពេលនៅក្តៅក្តៅហុយហុយហើយពុះគ្រប់គ្រប់ចឹងមិនឆ្ងាញ់តែអានេះខ្ញុំម្ល៉េះតែថតទៅវារៀងកកតិចតិចតែរសជាតិនៅតែឆ្ងាញ់ដដែលវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងបងដែលមើលវីដេអូរបស់ខ្ញុំដល់ចប់bye bye។